tôi sẽ lẽ đã bấm rèm đọt tăng răng chấm nôn bàm phì chấm nói môn bà club. ទី 6 តម្លៃដែលថ្លៃគឺឋិតលើទង្វើសកម្មភាពនិងចរិតរបស់មនុស្សម្នាក់ៗក្រសែភ្នែកវាគឺជាការមើលឃើញតាមរយៈនៃការសម្លឹងរបស់មនុស្សម្នាក់ៗវាបញ្ជាក់តាមរយៈខ្សែភ្នែកទី 7ដែលជាចំណុចចុងក្រោយគឺកន្លែងខ្ញុំមិនស្វាគមន៍ចំពោះបុគ្គលណាដែលមានគូហើយឬគ្រួសារហើយមកទុកកន្លែងខ្ញុំសម្រាប់ញ៉ែគ្នាសើចរញ៉េរញ៉ៃដើម្បីយកលេសពីគ្រួសារមកហាត់ប្រាណនោះទេវាធ្វើឲ្យខូចឈ្មោះនិងទីកន្លែងហាត់ប្រាណរបស់ខ្ញុំ តារាសម្ដែងលោកនេះមិនបានបញ្ជាក់ទំហំទឹកប្រាក់ដែលនាងចំណាយលើការបើកក្លឹបនោះទេហើយបើកជាផ្លូវការនឹងមានទីតាំងនៅម្ដងណាក៏មិនទាន់បញ្ជាក់ដែរប៉ុន្តែអ្នកមានបំណងចង់ចូលហាត់នៅក្នុងក្លឹបរបស់អ្នកនាងគឺត្រូវចាំនៅបំរាមទាំងប្រពីចំណុចនេះសិនព្រោះបើចានចង់ហាត់ជាព្រោះនាងចង់បានតែអ្នកដែលហាត់ប្រាណច្បាស់លាស់តែប៉ុណ្ណោះ ចាស់ចឹងគឺជាអ្វីដែលផ្លែចាស់សម្រាប់ម្ចាស់ក្លឹបចាស់អ្នកនាងទៅជាលក្ខដែលគាត់បានបើក្លឹបហាត់ប្រាណប៉ុន្តែមានបំរាមផ្សេងៗចំនួន7សម្រាប់ភ្ញៀវដែលចង់ចូលហាត់ប្រាណនៅក្នុងក្លឹបរបស់អ្នកនាងចង់ប្រហែលជាអ្នកនាងធ្លាប់ទៅហាត់នៅក្នុងក្លឹបផ្សេងដែលមានមើលទៅមានទង្វើខ្លះមិនគប្បីសម្រាប់អ្នកដែលចូលទៅហាត់ដូច្នេះហើយ ទឹកធ្វើឲ្យអ្នកនាងទៅជាលក្ខណៈឃើញបង្កើតវាឡើងតែម្ដងជាពិសេសក្នុងអត្តន័យនៃបំរាមទាំងអស់នេះគឺសត្វតែល្អដែរនោះទេចាមិនមានអ្វីដែលធ្វើឲ្យរំខានចិត្តនោះទេចាដោយសារតែពាក់ព័ន្ធជាមួយអ្នកមានគូមានអីហើយកុំរញ៉េរញ៉ៃចាមកយកកន្លែងក្លឹបហាត់ប្រាណធ្វើជាកន្លែងចាញ៉ែគ្នាអីនោះចាគឺមិនសមនោះទេចាអញ្ចឹងគឺថាហាមទាំងអស់តែម្ដងហើយម្ចាស់ក្លឹបនេះចាមិនមែនលុំលុំនោះទេចាអញ្ចឹងនៅពេលដែលចាក្
ដានទស្សនារបស់អស់លោកអ្នកសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះផងដែរខ្ញុំសូមអរគុណសូមជម្រាបលា